ចរចាពីឆ្នាំ Sony សម្រាប់លុបចោលគម្រោងតម្លៃ10,000លានដុល្លារជាមួយក្រុមហ៊ុនឥណ្ឌាស្រទុនស្រស់ស្រាយទាំងអស់គ្នាវតនៈ Premium Light ក្រុមហ៊ុនខ្នាតយក្សជប៉ុន Sony Group បានសម្រាប់លុបចោលគម្រោងរួមបញ្ចូលគ្នាជាមួយក្រុមហ៊ុនឥណ្ឌា Z Entertainment ដែលមានតម្លៃរហូតដល់10,000លានដុល្លារបន្ទាប់ពីចរចាគ្នារយៈពេល2ឆ្នាំគណៈគម្រោងមួយនេះត្រូវបានគេរំពឹងថានឹងក្លាយជាប្រព័ន្ធផ្សព្វផ្សាយធំបំផុតមួយនៅក្នុងតំបន់អាស៊ីខាងត្បូងនេះបើតាមការចុះផ្សាយពីសារព័ត៌មាន Reuters ភាពបរាជ័យនៃកិច្ចព្រមព្រៀងមួយនេះកាន់តែធ្វើឲ្យស្ថានីយ៍ទូរទស្សន៍ Z ខ្លាចចុះក្នុងសភាពមិនច្បាស់លាស់ស្របពេលក្រុមហ៊ុនគូប្រជែងធំៗដូចជា Disney កំពុងស្វែងរកការសហការជាមួយនឹងក្រុមហ៊ុន Master India លោក Mukesh Ambani សម្រាប់ការរួមបញ្ចូលគ្នាលើប្រព័ន្ធផ្សព្វផ្សាយជាដើមជាមួយគ្នាក្រុមហ៊ុន India Z ក៏បានប្រកាសទីផ្សារហ៊ុនឥណ្ឌាថាក្រុមហ៊ុន Sony បានទាមទារសំណង90លានដុល្លារចំពោះការលុបចោលកិច្ចព្រមព្រៀងមួយនេះដោយចាត់ពួកគេថាបានរំលោភលើកិច្ចព្រមព្រៀងប៉ុន្តែក្រុមហ៊ុនឥណ្ឌាមិនព្រមបង់ប្រាក់ថែមទាំងប្រាប់ទៅកាន់ក្រុមហ៊ុនជប៉ុន Sony ថាត្រៀមខ្លួនឡើងតុលាការថែមទៀតផងដោយឡែកក្រុមហ៊ុន Sony វិញក៏បានចេញសេចក្តីថ្លែងការណ៍មួយថាមូលហេតុដែលធ្វើឲ្យកិច្ចព្រមព្រៀងតម្លៃ10,000លានដុល្លារមិនអាចសម្រេចទៅបានដោយសារតែភាគីក្រុមហ៊ុន Z មិនអាចសម្រេចបានលក្ខខណ្ឌដែលខ្លួនចង់បានហើយភាគីទាំងសងខាងមិនព្រមពន្យារពេលចរចាកិច្ចកុងត្រាដែលបានបញ្ចប់កាលពីថ្ងៃទី21ខែមករាដូចគ្នារំលឹកបន្តិចថាកិច្ចព្រមព្រៀងតម្លៃប្រមាណ10,000លានដុល្លាររវាងក្រុមហ៊ុន Sony និងក្រុមហ៊ុន Z ត្រូវបានប្រកាសដំបូងកាលពីខែកញ្ញាឆ្នាំ2021ប៉ុន្តែក្រោយចរចាគ្នារយៈពេល2ឆ្នាំផែនការមួយនេះត្រូវបានរំសាយចោលវិញក្រោយភាគីទាំងសងខាងមិនអាចបំពេញតម្រូវការឲ្យគ្នាទៅវិញទៅមកតាមអ្វីដែលពួកគេចង់បានរៀងៗខ្លួនស្រទុនស្រស់ស្រាយទាំងអស់គ្នាវតនៈ Premium Light